រកអីគេអេ រមាស់ រកអីគេមើល របាំ រកអីអ្នកនេសាទខ្លាច រលករ កអីមនុស្សយើងខ្លាច រលាក ជុំប្រកែវ អីលេខសៃមិនបានសិស្សឆ្នាំទី4ណា កប់សេរីសិស្សឆ្នាំទី4អ្នកនរគ្នាបើអត់ប្រាប់ស្មានតែរៀនទី9ហ្នឹងណាស្មានតែរៀនទី9ហ្នឹងណា OK អ្នកនរគ្នាខ្ញុំសួរមួយបើឆ្លើយត្រូវមានជាមួយនំមីដាឲ្យអ្នកនរគ្នាម្នាក់5ប្រអប់តើរកអីគេយកមកលេងភ្លេង comment ខាងក្រោមអ្នកនរគ្នា OK អវសាតអូនអញ្ចឹងអូនឆ្លើយសំណួរត្រូវអញ្ចឹងមកមានជាមួយនឹងនំមីដាជូននេះគឺគេនេះគឺជានំមីដាដែលចេញរសជាតិថ្មីដែលគេហៅថានំពោះគោបួសហិលនិយាយទៅអ្នកដែលគាត់បួសក៏អាចញ៉ាំជាមួយនឹងនំនឹងបានដែរឥឡូវបងចង់ឲ្យអូនភ្លក់មើលថារសជាតិមិនដែរ ម្ដងរសជាតិ ស្រួយឈ្ងុយឆ្ងាញ់ហឹរឆ្ងាញ់ហ្មង ស្រួយឆ្ងាញ់ហឹរនិយាយទៅជាតិមែនតើស្រួលញ៉ាំណា ចាបងញ៉ាំហើយជក់មាត់ហ្មង ស្រួលញ៉ាំឲ្យស្រួលហែកទៀតអញ្ចឹងអ្នកទាំងអស់គ្នាបើសិនចង់ញ៉ាំនំដែលឆ្ងាញ់របៀបថារសជាតិមកឆ្ងាញ់ហ្មងសម្រាប់ដូចចង់ក្លែមអីចឹងណាញ៉ាំមួយនេះត្រូវត្រូវថាត្រូវរសជាតិតែម្ដងឆ្ងាញ់ហើយអត់ហឹរពេកទេមកញ៉ាំបានបងប្អូនមិនបារម្ភទេនិយាយទៅកាឡូរីវាតិចទេញ៉ាំទៅមិនភ័យថាអូឡើងអីទេអត់ទេអត់ទេចំពោះមីដាពោះកបួហិលពិសេសអាចញ៉ាំជាមួយរបស់បន្តបន្សំច្រើនដូចជាបៀមីកញ្ចប់ម្ហូបត្រជាក់និងផ្លែឈើជាច្រើនផ្សេងៗទៀតតោះចាំនរណាទៀតញ៉ាំជាមួយមីដាពោះកបួហិលទាំងអស់គ្នាឆ្ងាញ់អូនឆ្ងាញ់អូន ឆ្ងាញ់ហ្មងឆ្ងាញ់ស្រួយហឹរឆ្ងាញ់ហ្មង ឆ្ងាញ់អូនឆ្ងាញ់ហ៎ ស្រួយឆ្ងាញ់បងឆ្ងាញ់ហឹរ